សួរអ៊ំមុំទាំងអស់គ្នាថ្ងៃនេះខ្ញុំមកអានអំពីការបើកចក្រាមកុដសម្រាប់សមាធិបើកចក្រាមកុដដែលជាចក្រាចុងក្រោយនេះអ្នកត្រូវអង្គុយខ្វែងជើងគ្នាហើយយកកូនដៃទាំងពីររបស់អ្នកភ្ជាប់គ្នាហើយចង្អុលទៅចាក់មេឃដៃរបស់អ្នកត្រូវតែចង្អុលពីខ្លួនរបស់អ្នកហើយបន្ទាប់មកអ្នកត្រូវយកម្រាមរបស់អ្នកទាំងអស់ខ្វែងគ្នាដោយទុកតែកូនដៃទេដែលភ្ជាប់គ្នាសូមធ្វើតាមលំនាំរូបភាពហើយបន្ទាប់មកសូមសូត្រថាអូមរហូតដល់ពេលដែលមានអារម្មណ៍ថាស្ងប់សម្រាប់ការសូត្រពាក្យចំពោះចក្រាពីរខាងចុងនេះគឺមានការប្រហាក់ប្រហែលគ្នាច្រើនដែលអាចធ្វើឲ្យអ្នកបានច្រឡំប្រសិនបើអ្នកពិបាកក្នុងការធ្វើអ្នកអាចស្វែងរកវីដេអូក្នុង Google ឬ YouTube ដែលបានដែលវាអាចជួយអ្នកឬវិធីល្អបំផុតគឺស្វែងរកគ្រូបង្គោលសមាធិ Google ដើម្បីឲ្យណែនាំឥឡូវនេះនឹងខ្ញុំសូមថ្លែងអំណរគុណជាច្រើនចំពោះអពុមានទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកស្ដាប់នឹងខ្ញុំអានអំពីចក្រាការបើកចក្រាមកុដពីដើមដល់ចប់នេះខ្ញុំសូមអរគុណនិងសូមជម្រាបលាសួរអពុមានទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំអានអំពីតើអ្វីទៅជាអូរ៉ាអូរ៉ាគឺសំដៅលើវាលធម្មពលដ៏ស្រទន់ដែលព័ទ្ធជុំវិញភាវៈមានជីវិតរួមទាំងមនុស្សយើងផងដែរហើយវាជាធម្មពលដែលអាចមើលឃើញដោយមនុស្សមួយចំនួនថាជារស្មីពណ៌ដែលបញ្ចេញពីរាងកាយរបស់យើងក៏គំនិតនៃអូរ៉ានេះត្រូវបានរកឃើញនៅក្នុងទំនៀមទម្លាប់ខាងផ្នែកវិញ្ញាណនិងសាសនាផ្សេងៗរួមទាំងសាសនាហិណ្ឌូព្រះពុទ្ធសាសនានិងខាងវិញ្ញាណនៃសម័យថ្មីផងដែរមនុស្សមួយចំនួនជឿថាអូរ៉ាអាចត្រូវបានអានដើម្បីកំណត់ស្ថានភាពផ្លូវចិត្តរបស់មនុស្សនិងអារម្មណ៍របស់មនុស្សម្នាក់ៗហើយអ្នកផ្សេងទៀតជឿថាវាជាអាចត្រូវបានប្រើដើម្បីធ្វើរោគកំណត់វិនិច្ឆ័យនិងព្យាបាលជំងឺផ្សេងៗហើយប្រសិនបើអ្នកមានបានធ្វើសមាធិបើកចក្រានេះហើយអ្នកនឹងបញ្ចេញនៅអូរ៉ារបស់អ្នកចក្រានីមួយៗត្រូវបានផ្សារភ្ជាប់ជាមួយនឹងពណ៌ជាក់លាក់មួយរបស់វានិងតំបន់នៃរាងកាយហើយនៅពេលដែលចក្រាមានទនភាពនិងបើកចំហវាត្រូវបានគេនិយាយថាបញ្ចេញពណ៌ដែលពាក់ព័ន្ធរបស់វានៅក្នុងអូរ៉ាឥឡូវនេះអ្នកខ្ញុំសូមថ្លែងអំណរគុណជាច្រើនចំពោះអ៊ំមានទាំងអស់គ្នាដែលបានចំណាយពេលវេលាដែលមានតម្លៃមកស្ដាប់អ្នកខ្ញុំអានអំពីតើអ្វីទៅជាអូរ៉ាពីដើមដល់ចប់អ្នកខ្ញុំសូមអរគុណនិងសូមជម្រាបលាជំរាបសួរអ៊ំមានទាំងអស់គ្នាថ្ងៃនេះអ្នកខ្ញុំមកអានអំពីដាក់គោលដៅឲ្យបានច្បាស់លាស់សូមអ្នកគិតទៅមើលថារវាងមនុស្សពីរនាក់ដែលម្នាក់មានគោលដៅនិងផែនទីយ៉ាងជាក់លាក់ក្នុងដៃមួយនិងម្នាក់ទៀតបាត់មិនត្រឹមតែគ្មានផែនទីទេថែមទាំងមិនដឹងថាគោលដៅរបស់ខ្លួននៅត្រង់ណាទៀតតើអ្នកណានឹងទៅដល់គោលដៅមុនប្រាកដណាស់គឺអ្នកដែលមានគោលដៅនិងផែនទីច្បាស់លាស់ការដែលដើរវិលចុះវិលឡើងដោយមិនស្គាល់ផ្លូវនោះមិនត្រឹមត្រូវត្រូវនាំតែឲ្យយើងខាតពេលវេលាប៉ុណ្ណោះទេតែវានាំឲ្យខាតទាំងកម្លាំងកាយទាំងកម្លាំងចិត្តថែមទាំងនាំឲ្យយើងកាន់ការបាក់ទឹកចិត្តដល់ធ្ងន់ធ្ងរទៀតផងហេតុនេះហើយយើងត្រូវតែបង្កើតគោលដៅឲ្យបានច្បាស់លាស់ហើយគោលដៅនោះគឺការចេញពីក្តីសុបិននោះឯងតើតែមានសេចក្តីសុបិនតើយើងដឹងថាគោលដៅយើងស្ថិតនៅត្រង់ណាប៉ុន្តែស្របពេលជាមួយនោះអ្នកត្រូវដឹងថាតើបង្កើតគោលដៅខុសក្នុងផ្លូវមិនល្អឬមិនស្របច្បាប់នោះក៏នាំទៅកាន់ក្តីវិនាសដូចគ្នាដូច្នេះអ្នកត្រូវតែសិក្សាលម្អិតពីគោលដៅរបស់ខ្លួនហើយថាគោលដៅនោះវាត្រឹមត្រូវដែរឬទេបើគោលដៅនោះត្រឹមត្រូវហើយមិនបំពេញឬបំផ្លាញនរណាម្នាក់នោះទេយើងអាចចាប់ដើមរៀបចំផ្លូវដើររបស់យើងបានហើយថាត្រូវធ្វើដំណើរទៅកាន់គោលដៅនោះដោយរបៀបណាឥឡូវនេះអ្នកខ្ញុំសូមថ្លែងអំណរគុណជាច្រើនចំពោះអពុំទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកស្ដាប់អ្នកខ្ញុំអានអំពីដាក់គោលដៅឲ្យបានច្បាស់លាស់ពីដើមដល់ចប់អ្នកខ្ញុំសូមអរគុណនិងសូមជម្រាបលាសួរអពុំទាំងអស់គ្នាថ្ងៃនេះអ្នកខ្ញុំមកអានអំពីចំណុចទី2មានភាពស្មោះត្រង់ជាគោលការណ៍ជីវិតមានសមត្ថភាពហើយអ្នកត្រូវតែបណ្ដោះភាពស្មោះត្រង់ឲ្យក្លាយទៅជាទម្លាប់ក្លាយជានិស្ស័យឬក្លាយទៅជាគោលការណ៍ជីវិតសមត្ថភាពបូកនឹងសមត្ថភាព ភាពជាស្មោះត្រង់គឺជាបុគ្គលិកដែលម្ចាស់ក្រុមហ៊ុនទាំងឡាយណាប្រាថ្នាចង់បានបំផុតមនុស្សស្មោះត្រង់នឹងធ្វើកិច្ចការរបស់ក្រុមហ៊ុនឲ្យដូចជាកិច្ចការរបស់ខ្លួនឯងកាលណាក្រុមហ៊ុនមួយប្រមូលបានបុគ្គលិកស្មោះត្រង់កាន់តែច្រើនក្រុមហ៊ុននោះនឹងមានភាពរឹងមាំព្រមទាំងរីកចម្រើនកាន់តែខ្លាំងផងដែរផ្ទុយទៅវិញក្រុមការងារដែលគ្មានភាពស្មោះត្រង់នឹងធ្វើឲ្យក្រុមហ៊ុនដួលរលំយ៉ាងឆាប់រហ័សបើអ្នកមានសមត្ថភាពការងារប៉ុន្តែខ្វះភាពស្មោះត្រង់នោះអ្នកប្រៀបដូចទៅជាបក្សីដែលមានស្លាបតែម្ខាងទោះបីស្លាបនោះមានកម្លាំងយ៉ាងណាក៏មិនអាចធ្វើឲ្យអ្នកហោះហើរបានឆ្ងាយដែរឬទេឥឡូវនេះអ្នកខ្ញុំសូមថ្លែងអំណរគុណជាច្រើនចំពោះពុកម៉ែទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកស្ដាប់នៃខ្ញុំអានអំពីចំណុចទី2មានភាពស្មោះត្រង់ជាគោលការណ៍ជីវិតពីដើមដល់ចប់អ្នកខ្ញុំសូមអរគុណនិងសូមជម្រាបលាជម្រាបសួរអរគុណទាំងអស់គ្នាថ្ងៃនេះអ្នកខ្ញុំមកអានអំពីចំណុចទី3គោលដៅឬក្តីសុបិនរបស់អនាគតអ្នកមនុស្សមានកំណត់ខុសគ្នាហើយក៏មានគោលដៅខុសគ្នាដែរការដែលធ្វើឲ្យយើងប្រាប់អ្នកដទៃពីគោលដៅឬក្តីសុបិនរបស់យើងតែមាននៅអ្វីទៅបើគ្រាន់តែចង់អួតប្រាប់គេយើងគ្រាន់បើមានគោលដៅអស្ចារ្យបែបនេះឬបែបនោះឬពេលលើកពីគោលដៅរបស់យើងហើយតើអ្នកដទៃអាចជួយយើងអ្វីខ្លះតើថាមិនត្រូវអ្នកដែលឮនោះក្លាយជាមនុស្សយកជើងរាទឹកចំពោះគោលដៅរបស់យើងទៀតផងអ្នកខ្លះអាចនឹងយល់ថាគោលដៅរបស់យើងជារឿងមិនអាចទៅរួចដូច្នេះពួកគេក៏និយាយបង្អាក់បង្អាន់យើងឲ្យធ្វើឲ្យយើងបាក់ទំនុកចិត្តអ្នកខ្លះអាចនឹងយល់ថាគោលដៅរបស់យើងជារឿងកពិកពកដែលធ្វើមិនកើតបន្ទាប់មកពួកគេនិយាយជំរុញឲ្យយើងទៅធ្វើអ្វីផ្សេងដែលប្រាសចាកពីគោលដៅដែលយើងបានគិតទុករីឯមនុស្សមួយចំនួនទៀតបានត្រឹមតែអ៊ឺអើជាមួយយើងតែក្នុងចិត្តលួចអស់សំណើចនឹងគោលដៅរបស់យើងក៏មានដូច្នេះមិនថាគោលដៅឬក្តីសុបិនយើងជាអ្វីមានទំហំប៉ុណ្ណានឹងត្រូវចំណាយពេលប៉ុណ្ណាដើម្បីសម្រេចនោះទេយើងគ្មានការចាំបាច់ធ្វើជម្រាបនឹងទៅអ្នកណាឡើយផ្ទុយទៅវិញយើងត្រូវលាក់ទុកវាជាការសម្ងាត់ហើយប្រឹងប្រែងព្យាយាមធ្វើជាមួយជំហានម្ដងម្ដងរហូតសម្រេចបានជោគជ័យឥឡូវនេះអ្នកខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអពុកម៉ែទាំងអស់គ្នាដែលបានចំណាយពេលវេលាដែលមានតម្លៃមកស្ដាប់នៃខ្ញុំអានអំពីចំណុចទី3គោលដៅឬក្តីសុបិនអនាគតរបស់អ្នកពីដើមដល់ចប់នេះខ្ញុំសូមអរគុណនិងសូមជម្រាបលា